Ok, số đây mà nói thế nào nhé. Dây chương châu đó là test tí bấy, lùm hạt tí bấy rồi tiệt tôn cho mùi nâng cao tăng đọc pi bảo dưỡng. Dương nâng bật to lùm hạt chùm nuôn một đọc bật thèm thiết dương miền pi một phây muối đo xàm sập dưỡng nè. Chứ những ai chùm này pê phơ bê sân là chùm này pê bùm pram thì thua tới hay dạ. Bật to bị chọc hai dương nâng chạy chùm lái nâng chùm mùi nâng cao pi vô đó nè. Lớn nâng cho tốc thả dương thua chọc hai dương chạy chùm lại đó nè. Dương thả ta lùm hạt mùi nào chạy chùm lái ta hạt ấy đài. Okay, so now check answer. We have answer keys here. So number 21. Remember that I could get a job easily if Iจะบัตรประเทศ I ส่งประธานประเทศ I เพราะ if I a degree ចឹងចម្លើយរបស់វាគឺ had ចឹង if I had a degree ចឹងមានថាខ្ញុំអាចទទួលបានការងារដ៏ងាយស្រួលបើសិនបើខ្ញុំមានសញ្ញាបត្រអីចឹងទៅចឹងយើងមើលហេតុអីបានយើងយក had ដោយសារតែយើងចំណាំនៅពេលដែលយើងធ្វើលំហាត់ដដែលយើងត្រូវតែមើលគេសាប់នៅក្នុងប្រយោគដំបូងសិន if I could ចឹងយើងអាចដឹងថា could វាជាអតីតកាលរបស់ can យើងវាជាអតីតកាលហើយចឹងប្រាក់ A ក៏ត្រូវតែ has ជា present ចឹង C will future គឺមិនអាចលាយឡំជាមួយ past អតីតកាលបានទេដល់ពេល have have វាជា present មកជា present ដូចជាមួយនឹង A ដែរទេចឹងវាអាចប្រើបានចឹងចម្លើយមានតែ B ទេ had ចឹង if I had a degree អូខេចឹងបើសិនជាខ្ញុំមានសញ្ញាបត្រអូខេចឹងហ្នឹងគឺជាលក្ខខណ្ឌមួយនៅក្នុង conditional ម្ដងទៀតហើយ second conditional លក្ខខណ្ឌបំផុតក្នុងពេលឥឡូវហ្នឹងក្នុងពេលបច្ចុប្បន្នហ្នឹងមានថាអាការងារនោះក៏អត់បានហើយក៏អត់មានសញ្ញាបត្រដែរអញ្ចឹងវាលក្ខខណ្ឌហ្នឹងវាទៅត្រឡប់ទៅឈះបើសិនជាចង់ថានឹងទទួលបានការងារបើសិនជាមានសញ្ញាបត្រអញ្ចឹងណាអូខេអញ្ចឹងវាផ្ទុយពីការពិតក្នុងពេលបច្ចុប្បន្នហ្នឹងគឺយើងប្រើលក្ខខណ្ឌទី2 second conditional Okay, number 22. Last week the boys magic show អញ្ចឹង magic show គឺតែតមួយសៀកអញ្ចឹងទៅយើងមើលតាមមួយណាដែរអញ្ចឹងចម្លើយរបស់វាគឺ so វាជាអតីតកាលដោយសារតែពាក្យ last week អញ្ចឹងណាអញ្ចឹង last week វាជា clear បង្ហាញពីពេលវេលាក្នុងអតីតកាលអញ្ចឹងកាលណាយើងនិយាយពីកាលគឺយើងនិយាយពីពេលវេលាកាលណាយើងតើយើងមានពេលវេលាយើងច្បាស់បានយើងអាចដឹងថាវានៅក្នុងកាលណាមួយ will គឺ future ទេមិនត្រូវទេ have seen present perfect កាលឡើងក្នុងអតីតកាលដែរក៏តែលុះត្រាតែអត់មានពេលវេលាហើយ D ហ្នឹងណានគឺចាំហើយណាក៏មាន B ជាចំណុចត្រឹមត្រូវដែរអូខេ 23 យើងមើល I for the interview since 10 AM អញ្ចឹងម្នាក់ហ្នឹងគាត់បានរងចាំតាំងពីម៉ោង10ឥឡូវហ្នឹងកំពុងតែរងចាំមិនឡើយទេព្រោះគេសម្ភាសម្នាក់អាយុគាត់មកម៉ោង9ឬក៏9កន្លះទៅគេសម្ភាសអ្នកមុនអញ្ចឹងគាត់ត្រូវនៅចាំយូរតិចទេអញ្ចឹងការដែលបង្ហាញពីពេលវេលាដែលកាលឡើងពីអតីតកាលដល់ហើយកំពុងតែបន្តដល់ឥឡូវនៅខាងមុខបន្តទៀតអញ្ចឹងមានតែការមួយទេគឺ present perfect continuous មានថាកាលឡើងហើយវាសំខាន់វាមានចំណុចចាប់ដើមយ៉ាងទៅអូខេហើយបើសិនជាមាន present perfect ក៏អាចប្រើបានដែរព្រោះវាបង្ហាញពីចំណុចចាប់ដើមដែរតែអ្វីដែលកំពុងតែកាលឡើងគឺកំពុងតែរងចាំហ្នឹងវាអាចថាសកម្មភាពកំពុងកាលឡើងអញ្ចឹងវាប្រើ continuous ទៅជាអញ្ចឹងគឺ present perfect continuous អញ្ចឹងចម្លើយវាគឺ have been waiting អញ្ចឹងកំពុងរងចាំពីម៉ោង10ហើយឥឡូវហ្នឹងអាចថាម៉ោង10កន្លះឬ11នៅតែរងចាំទៀតហ្នឹងកំពុងកាលឡើងហើយនៅបន្តចាំមួយសបកទៀតអញ្ចឹងទៅអូខេចាហ្នឹងគឺការហ្នឹងគេប្រាប់បែបហ្នឹងOkay, 24. A temple is situating ឬក៏ none in the middle of the village អញ្ចឹងប្រាសាទហ្នឹងមានទីតាំងនៅកណ្ដាលភូមិអញ្ចឹងយើងមើលចម្លើយវាគឺត្រូវB is situated in អញ្ចឹងលំហាត់ហ្នឹងគឺពិបាកបញ្យល់បន្តិចដោយសារតែវាជា structure របស់វារូបមន្តរបស់វាគឺអ្វីមួយមានទីតាំងនៅកន្លែងណាមួយគឺអញ្ចឹង is situated in the middle បើសិនយើងប្រើជា verb situate អត្ថន័យវាគឺយើងដាក់ទីតាំងអ្វីមួយនេះវិញវាជាគេហៅថា transitive verb អញ្ចឹងគេអាសាប់យើងអាចបែងចែកជា transitive verb intransitive verb transitive verb គេសាប់ត្រូវការកម្មបត្តិអញ្ចឹងណាវាធ្វើពេលណាមានវាត្រូវតែមានកម្មបត្តិពីក្រោយ intransitive verb អត់ត្រូវការទេទៅ I run I smile យើងអត់មានកម្មបត្តិទេអូខេទៅ I hit the dog យើង the dog ជាកម្មបត្តិត្រូវការបែបហ្នឹងអញ្ចឹងពាក្យ situate ហ្នឹងមានន័យថាឧទាហរណ៍តែនិយាយថា they plan to situate the bus stop at the corner of the road យ៉ាងនេះឧទាហរណ៍នៅក្នុងហាត់ក្នុងវចនានុក្រមរបស់យើងពួកគេបានមានកម្រងដាក់ទីតាំងអញ្ចឹងមានន័យថាដាក់ទីតាំងចំណតឡានក្រុងនៅខាងជ្រុងនៃផ្លូវអញ្ចឹង situate the bus stop អញ្ចឹងមាន situate ហើយមានកម្មបត្តិអញ្ចឹងណាចានេះមាន in អញ្ចឹងវាអត់មានកម្មបត្តិទេអញ្ចឹងយើងអាចប្រើ a បានទេអញ្ចឹងយើងត្រូវតែប្រើ is situated structure វាអញ្ចឹងមានថាត្រូវបានគេដាក់ទីតាំងហើយឬក៏មានទីតាំងជាងមកបកចំអូខេយើងត្រូវចាំរូបមន្តណាOkay, 25. When I setឬក៏ set it out the sun was shining brightly ចឹងយើងមើលចម្លើយត្រូវគឺចុងប្រយោគពាក្យសិនគឺ set out មានន័យថា to start a journey អញ្ចឹងចម្លើយត្រូវគឺ C
នៅពេលដែលខ្ញុំបានចេញដំណើរ start the journey ហ្នឹងព្រះអាទិត្យកំពុងតែរះពលឺភ្លឺអញ្ចឹងទៅអូខេអញ្ចឹងយើងមើលហើយនេះបានជាយើងយក set ហើយយើងមើលតើការនៅក្នុងលំហាត់នឹងក្នុងការណាដែរអញ្ចឹងលំហាត់ហ្នឹងគឺនៅក្នុងការ past continuous អ្វីមួយកំពុងកើតឡើងខ្ញុំន័យថានៅពេលដែលគាត់ចេញទៅហ្នឹងគឺជាផ្នែកមួយសំខាន់ព្រោះព្រះអាទិត្យធម្មតាអ្នកធ្វើដំណើរគឺពេលថ្ងៃអញ្ចឹងព្រះអាទិត្យកំពុងតែរះហើយអញ្ចឹងណាខ្ញុំវាជាសកម្មភាពរំខានព្រះអាទិត្យហ្នឹងអញ្ចឹងហើយមួយទៀត set ហ្នឹងតែយើងប្រើ set it បានអត់ D ព្រោះវាជាអតីតកាលក៏ចាំថាពាក្យ set present នៅតែ set អតីតកាល set ទាំងអស់អត់មានផ្លាស់ប្ដូរទេវាជាគេស័ព្ទដែលប្រែប្រួលនៅទម្រង់ដើមវាអត់ប្រែប្រួលទៅណាទេបើគេស័ព្ទមិនប្រែប្រួលមាន time ed អញ្ចឹងតែនេះគឺគេស័ព្ទប្រែប្រួលតែវានៅក្នុងទម្រង់ដើម set ទាំងអស់អញ្ចឹងហើយបានយើងឃើញរូបរាងវានៅតែអូខេអញ្ចឹងចម្លើយត្រូវគឺ C ហ្នឹងព្រោះវាជាអតីតកាលទេមិន present មិនមែនជា present ទេដោយសារជាមើល the sun was shining ជា past continuous អញ្ចឹងយើងប្រើ set ហ្នឹងជាអតីតកាលអូខេបន្តទៀត 26 I know all about that film because I watched it twice ចាំន័យថាខ្ញុំបានដឹងទាំងអស់តែតមួយខ្សែភាពយន្តហ្នឹងដោយសារតែបានមើលវា2ដងហើយអញ្ចឹងកាលណាបានមើល2ដងមានន័យថាវាជាបទពិសោធន៍របស់យើងហើយអូខេជាបទពិសោធន៍ការដែលយើងប្រាប់បង្ហាញពីបទពិសោធន៍គឺ present perfect have seen អូខេបានមើល2ដងហើយចាឥឡូវមើលម្ដងទៀតហើយលើកក្រោយអាចមើលទៀតអញ្ចឹងណាអញ្ចឹងវាអាចកើតឡើងពីអតីតកាលពីបទពិសោធន៍ឥឡូវអាចបន្តមើលហើយទៅខាងមុខអាចមើលម្ដងទៀត3 4ដងអញ្ចឹងទៅអូខេអញ្ចឹងមានតែខ្លះគាត់មើលរឿងច្រើនដងអត់បញ្ហាទេអញ្ចឹងយើងប្រើតែ present perfect បង្ហាញពីបទពិសោធន៍បែបហ្នឹងអូខេវាកើតអាចថាជាបទពិសោធន៍ម្នាក់ពីអតីតកាលតែអូខេឲ្យដល់បង្ហាញពីបទពិសោធន៍គឺយើងប្រើការហ្នឹងអូខេ 27 the train before we reached the station អញ្ចឹងមុនពេលយើងទៅដល់ស្ថានីយ៍ហ្នឹងយើងប្រទេសភ្លើងហ្នឹងបានចេញបាត់ហើយអញ្ចឹងនេះគឺជាការមួយដែលសកម្មភាពមួយបានបញ្ចប់មុននឹងសកម្មភាពមួយទៀតកើតឡើងអូខេអញ្ចឹងតែវាបានបញ្ចប់ដូចគ្នាប៉ុន្តែវានៅក្នុងអតីតកាលវាបានបញ្ចប់ក្នុងអតីតកាលអាសកម្មភាពផ្សេងទៀតបានកើតឡើងហ្នឹងក៏នៅក្នុងអតីតកាលដែរអូខេអញ្ចឹងចម្លើយគឺ D had left អញ្ចឹងយន្តប្រទេសភ្លើងបានចាក់ចេញបាត់ហ្នឹងឧទាហរណ៍ថាការវាមិនសឹមមិនចុះបន្តមកទៀតគាត់បានទៅដល់ឃើញរថភ្លើងទៅបាត់ហើយអញ្ចឹងណាយើងក៏អត់ទៅទាន់ទេអូខេហើយយើងធ្វើម៉េចដឹងថាយើងប្រើជាអតីតកាលដោយសារតែមើលគេស្ដាប់គេមិនបាច់ជាអតីតកាលហើយ reach មាន ed អតីតកាលហើយអញ្ចឹងបើយើងប្រើ power perfect បង្ហាញថាវាបានបញ្ចប់មុនអូខេបើយើងប្រើA left ធម្មតាបានចាក់ចេញបន្តគ្នាទេបានចាក់ចេញគាត់មកដល់អញ្ចឹងអាចថានៅតន់អញ្ចឹងណាបើសិនជាសកម្មភាពកាលឡើងបន្តយើងប្រើ past simple កាលឡើងបន្តគ្នាបានចាក់ចេញឲ្យគាត់មកតន់អូខេអានេះទៅគឺបានចាក់ចេញចប់ហើយលេងបានឃើញហើយOkay, 28. Why did you help him when you know that you men will cheated, had cheated? Okay. អញ្ចឹងហើយនេះបានជាអ្នកជួយគាត់បើអ្នកមិនដឹងហើយថាគាត់នឹងបានបោកប្រាស់អ្នកអូខេអញ្ចឹងយើងមើលចម្លើយគឺ D អញ្ចឹងន័យថាដឹងអាការបោកប្រាស់ពីមុនហើយនេះបានយើងដឹងដោយសារតែគាត់ធ្លាប់បោកពីមុនចោលអាធ្លាប់បោកពីមុនហ្នឹងគឺបានបញ្ចប់ហើយអញ្ចឹងណាអាហ្នឹងមានន័យថាវាបានបញ្ចប់មុនសកម្មភាពដែលជួយឲ្យបានដឹងទៀតអញ្ចឹងណាអញ្ចឹងយើងប្រើ past perfect បែបហ្នឹងអត្ថន័យនេះគឺយើងបានដឹងថាគាត់នឹងបោកប្រាស់យើងពីមុនហើយអូខេកុហកអីចឹងទៅអញ្ចឹងចម្លើយគឺ D ហើយយើងប្រើ GD ធម្មតាវាខំបង្ហាញពីការអតីតកាលធម្មតាទេតែយើងចង់សង្កត់ធ្ងន់ថាវាបានកើតយើងបានចង់ថាគាត់បានបោកយើងពីមុនមកហើយបានបញ្ចប់ពីយូរហើយអូខេហើយបានយើងដឹងពេលក្រោយគាត់បោកហើយបានយើងដឹងអញ្ចឹងណាចាការដឹងហ្នឹងវាអាចក្រោយអាការបោកឯងអញ្ចឹងណាអញ្ចឹងអ្វីដែលបានបញ្ចប់មុនសកម្មភាពផ្សេងទៀតគឺយើងប្រើ past perfect អូខេ 29 don't disturb me my homework អញ្ចឹងគុំរំខានខ្ញុំអញ្ចឹងច្បាស់ជាអ្វីមួយកំពុងកើតឡើងហើយកាលណាយើងឃើញអញ្ចឹងច្បាស់ជា present continuous គឺចម្លើយ C ខ្ញុំកំពុងតែធ្វើកិច្ចការសាលាអញ្ចឹង I am doing my homework easy ងាយមែនទេហ្នឹងអូខេ 30 ចុងក្រោយយើងមើល the earth around the sun អញ្ចឹងផែនដីមានចលនាជុំវិញព្រះអាទិត្យអញ្ចឹងចម្លើយគឺ B អញ្ចឹងយើងមើល moves ព្រោះផែនដីមានតែមួយឯង singular subject ប្រធានឯកវចនៈអញ្ចឹងយើងត្រូវការគេស័ព្ទឯកវចនៈណាអញ្ចឹង moves ត្រូវតែមាន S มันអាចថា D มันអាចថា is moving បានទេអត់មានបានវាជាការពិតកាលណាយើងនិយាយថាព្រះអាទិត្យព្រះផែនដីវិលជាមួយព្រះអាទិត្យហ្នឹងវាជាការពិតកាលណាការពិតយើងប្រើជា present simple បច្ចុប្បន្នកាលធម្មតាជាយើងមិនមែនប្រើ continuous ទេបើយើងប្រើ continuous មានថាយើងឥឡូវយើងចង់ថាវាកំពុងតែវិលជុំវិញតែអានេះគេនិយាយជាការពិតទូទៅការពិតសកលយើងប្រើ present simple អញ្ចឹង present simple move ត្រូវតែមាន S ដោយសារតែ singular subject ប្រធានឯកវចនៈអូខេយើងសរុបសេចក្តីវិញ10លំហាត់ទៅមួយកាលយើងមានតែប៉ុណ្ណឹងយើងជួបគ្នានៅមេរៀនបន្តទៀត Thank you